អីមានមនុស្សច្រើនម្ល៉េះតើគេកំពុងរៀបចំពិធីអីហ្នឹងលោកតាហាមមិនឲ្យខ្ញុំចុះមកក្រោមទេតើហេតុអីខ្ញុំមកដល់ទីនេះអញ្ចឹង អូបាបាសាសាអូកាអូកាចនា លីនដាដើរចូលទៅរំរបាំឃើញមានអ្នកភូមិជាច្រើនកំពុងតែធ្វើពិធីដោយឃើញនារីរបាំម្នាក់ដែលត្រូវគេចងដៃដេកនឹងកណ្ដាលកន្លែងពិធីកុំអីលែងយើងទៅលែងយើងអាពួកដេរឆានលែងយើងពួកឯងនឹងពីនេះអើកកកំ គ្រាន់តែជាការយល់សប្តិទេហេតុអីក៏ដូចការពិតម្ល៉េះ នេះជាសាលារបាំរបស់លោកតា កូនចេញពីសាលាមហាត់រៀនរបាំនៅទីនេះទៅ ចាំម៉ា ទស្សនារឿងពេញក្នុង Channel YouTube Drama Motion ឥឡូវនេះ។